សួស្តីបងប្អូនទាំងអស់គ្នាអូខេឥឡូវដឹងនាងខ្ញុំនៅណាអត់ឥឡូវនាងខ្ញុំកំពុងតែនៅប្រទេសអ៊ីតាលីអូខេឥឡូវទីនេះពួកខ្ញុំនឹងជីកប៉ាល់ទួដើម្បីមើលទីក្រុងក៏ដូចជាទេសភាពស្អាតស្អាតអញ្ចឹងចាំបងប្អូនទាំងអស់គ្នាទៅមើលមួយខ្ញុំអរគុណ Yellow is love, yellow is life.Yellow is love, yellow is life.
ាត់ពណ៌លឿងធ្វើឲ្យរូបខ្ញុំ